គឺរថយន្ត Lexus បាទ GS 300បានបុកជាមួយនឹងរថយន្ត Toyota Avanza ពីក្រោយរោងការខូចខាតទាំងសងខាងបរិមាណបើករថយន្ត Lexus GS 300ក្នុងស្ថានភាពស្រវឹងហើយបើកក្នុងល្បឿនយ៉ាងលឿនជ្រុលទៅបុកចំពីក្រោយពេញទំហឹងខណៈដែលរថយន្ត Toyota Avanza បាទស៊ីញ៉ូបត់ឆ្លងផ្លូវហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 9:20 នាទីយប់ថ្ងៃទី2ខែមករាឆ្នាំ2015នៅតាមបណ្ដោយផ្លូវម៉ាស៊ីតុងកាយនឹងផ្លូវលេខបាទ202ស្ថិតនៅក្នុងសង្កាត់ទឹកល្អ3ខណ្ឌទួលគោកបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថានិមន្តពេលកើតហេតុគេបានឃើញរថយន្ត Lexus GS 300 ពណ៌សពាក់ផ្លាតលេខភ្នំពេញ PAB6879បើកបរដោយបុរសម្នាក់ក្នុងទិសដៅបាទពីជើងទៅត្បូងឆ្លងស្តុកទេផនប្រមាណជា100ម៉ែត្របានបុកពីក្រោយរថយន្ត Toyota Venza ពណ៌ខ្មៅពាក់ផ្លាតលេខភ្នំពេញ PN5316 បើកបរដោយនារីម្នាក់រួមនឹងអ្នករួមដំណើរបុរសម្នាក់ទៀតពេញដំណឹងខណៈដែលរថយន្ត Venza ស៊ីញ៉ូបត់ឆ្លងផ្លូវបណ្ដាលឲ្យរងការខូចខាតទាំងសងខាងក្រោយពេលកើតហេតុម្ចាស់រថយន្តទាំងពីរបាននិយាយចរចាគ្នាមិនត្រូវគ្នាបាទព្រោះតែរោគត្រូវរៀងរៀងខ្លួនទើបបានសមត្ថកិច្ចធ្វើការវាស់វែងនាំរថយន្តទាំងពីរគ្រឿងទៅរក្សាទុកនៅអធិការដ្ឋាននគរបាលចរាចរណ៍ខណ្ឌទួលគោកដើម្បីធ្វើការដោះស្រាយគ្នាតាមផ្លូវច្បាប់បាទអញ្ចឹងនេះគឺជាគ្រោះថ្នាក់បាទចរាចរណ៍ចរាចរណ៍មួយទៀតបាទបាទអញ្ចឹងគឺបណ្ដាលមកពីថាសង្វឹងហើយគាត់បើកលឿនបាទអញ្ចឹងសម្រាប់បើថាហេតុការណ៍ហ្នឹងគឺអត់ត្រូវគ្នាទេនៅកន្លែងកើតហេតុបាទត្រូវតែរថយន្តនឹងរថយន្តនេះបាទបាទអញ្ចឹងអានេះដោយសារតែថាយើងការមិនយោគយល់គ្នាអធិស្ឋានទៅវិញទៅមកគឺបើសិនជាយើងនៅតែមិនយោគយល់នៅតែមិនអធិស្ឋានមិនអធិស្ឋានចំពោះគ្នាអញ្ចឹងបានន័យថារឿងហ្នឹងវាអត់បញ្ចប់ទេបាទបាទដោយសារតែគូភាគីទាំងសងខាងហ្នឹងប្រកាន់ត្រូវដូចគ្នាបាទអញ្ចឹងហើយរឿងហ្នឹងវាមិនងាយចប់នោះទេបាទអញ្ចឹងហើយគួរតែសម្របសម្រួលគ្នាអធិស្ឋានទៅវិញទៅមករកដំណោះស្រាយទាំងអស់គ្នាដើម្បីដោះស្រាយនៅវិវាទហ្នឹងដោះស្រាយនៅចំនួនហ្នឹងរឿងក្តីហ្នឹងបាទអញ្ចឹងថាបញ្ហាដែលវាកើតហើយអញ្ចឹងយើងមិនអាចបញ្ឈប់ទេព្រោះវាកើតហើយបាទទន្ទឹមនឹងការកើតហើយនោះយើងចេះសម្របសម្រួលឬក៏ដោះស្រាយគ្នាទៅបាទហ្នឹងទើបវាឆាប់ចប់រឿងតែបើសម្រាប់ខ្ញុំបាទវិញគឺមិនចង់ឲ្យមានការសម្របសម្រួលអីអាពេលហេតុការណ៍ហ្នឹងទេចង់ឲ្យគាត់ទប់ស្កាត់កុំឲ្យកើតហើយតែម្ដងបាទចឹងទប់ស្កាត់វាមិនបើកបោត្រូវតែមានការប្រុងប្រយ័ត្នបាទការបត់ការឆ្លងត្រូវតែមានថាមើលឲ្យបានច្បាស់ជាក់លាក់ដែរចាំបត់ចាំសញ្ញោបាទអញ្ចឹងគឺយើងប្រុងប្រយ័ត្នទាំងអស់គ្នាយើងចូលរួមទាំងអស់គ្នាដើម្បីយើងគាត់ថាកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ហើយកុំឲ្យថាមានការប៉ះពៀពីសម្ដីអីបាទអញ្ចឹងយោគយល់គ្នាទៅវិញទៅមកឲ្យបើកបោដែលមានការប្រុងប្រយ័ត្នទៅបាទជាការល្អហើយបាទបាទអរគុណបាទសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ហើយសូមបន្តនៅព័ត៌មានមកជាបន្តទៀត